ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាញាក់សាច់ទៀតបាត់ស្ងាត់ស្ងាត់អាចីត្រូវស្វាមីយកលុយមកសប្រៃទិញផ្ទះពីរល្វែងមានចំនួនរហូតដល់ទៅច្រើនណាស់ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2021ហ្វែនហ្វែនភ្ញាក់ព្រឹកក្រោយឃើញអាជីមានឈ្មោះពិតតៃស៊ីណាតបានសម្រេចភ្ជាប់ពាក្យជាមួយគូស្នេហ៍ខ្លួនហើយឈ្មោះអៀងអេងឡាយមើលទៅអាជីស្រស់ស្អាតណាស់ក្នុងថ្ងៃដ៏ពិសេសនេះមើលទៅពិតជាស្រស់ស្អាតនិងសមគ្នាណាស់កាន់តែភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ថែមទៀតនោះបើមើលទៅថ្លៃបណ្ដាការវិញញាក់សាច់ពិតជាច្រើនខ្លាំងណាស់គឺទទួលបានរហូតដល់ទៅ500លានរៀលខ្សែកពេជ្រ70,000ដុល្លារនិងរបស់ពិសេសមួយទៀតគឺវិឡាតម្លៃ7កន្លះលានដុល្លារឯណោះមិនទាន់អស់ទេស្រាប់តែមកដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2022នេះគ្រប់គ្នាទូការចាប់អារម្មណ៍សាជាថ្មីក្រោយឃើញលោកអឹមជីវ៉ាបានបង្ហោះរូបភាពប៉ុន្មានសន្លឹករួចបញ្ជាក់ថាវ៉ាវច្រើនណាស់ដុល្លារសូមអបអរសាទរប្អូនស្រីអាជីដែលត្រូវបានស្វាមីសប្រៃលុយចំនួន600,000ដុល្លារទិញផ្ទះពីរល្វែងនៅបូរីណាឌីក្នុងថ្ងៃ14កុម្ភៈទិវាក្តីស្រឡាញ់ហេងហេងប្អូនស្រីក្រោយឃើញបែបនេះអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ជាច្រើនបានចូល comment ថាលុយណាស់វ៉ាវលុយណាស់ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា